ផឹកឬក៏ date ជាមួយមនុស្សអត់ស្គាល់? យកផឹក។ អឺបើផឹកដល់យកយ៉ាងយ៉ាងក្រោយហ្នឹងហើយពេលដែលយើងអត់យកគូយើងយកផឹកគឺអញ្ចឹងបងប្អូនគ្នាកប់អានេះ សាច់ខ្លែមកយើង OK បាទឥឡូវខ្ញុំរកដៃគូអ្នកយកចិត្តឃើញហើយគឺគាត់ចង់មកស្នេហាទេគាត់យកផឹកហើយនិយាយ date អ្នកអត់ស្គាល់ទេគេចង់និយាយអញ្ចឹងណា។ សួរចេញចិត្តស្មោះថាមកតែពីរនាក់អីប៊ីយ៉ាយើងផឹកបានអត់ប៉ុណ្ណឹង អូ គ្នាតែពីរនាក់ទេ។ អញ្ចឹងអ្នកនេះបើសិនជាឃើញខ្ញុំខ្ញុំមិនដែលសួរថា20ដុល្លារណាផឹកឬក៏ date អ្នកស្គាល់បើយកផឹកខ្ញុំមិនដល់ផឹកបើសិនជា date អ្នកស្គាល់ចាំខ្ញុំដើររកគេទៀត OK នៅនេះមានតែគេមកលេងច្រើនបងប្អូនគ្នានៅជួរសុកខានេះមានគេមកលេងច្រើននៅសងខាងនេះគេមកលេងច្រើនហើយយើងអាចដាក់កៅអីដាក់អីមកអង្គុយដូចខ្ញុំនេះបានអែមទេបងប្អូនគ្នាយើងអត់សូវចំណាយលុយយើងចង់ម៉ាងសាច់អាហ្នឹងក៏បានដែរនោះនោះគេមកមកគូកញ្ញាត់នេះយើងអត់គូយើងមិន ចង់និយាយថាបើអាចនិយាយ chat បញ្ញាខ្ញុំខ្លះមក ដឹងទេបងត្រណែនដែរអូនមានតែគេ ឈ្មោះឡាយលិចចាំខ្ញុំឲ្យពូម៉ាខ្ញុំដាក់នៅលើហ្នឹងហ្មង។ OK បងប្អូនគ្នាកុំភ្លេចញ៉ាយគាត់ផងគាត់ឈ្មោះឡាលិចគាត់គឺជាកំឡោះពោះម៉ាយរយៈពេល2 3ឆ្នាំបងប្អូនគ្នាបាទហើយនៅស៊ីនហ្វូល bye bye។ អ្នកទាំងអស់គ្នាចុច subscribe ចុចសញ្ញាដណ្ដឹងលោកអ្នកឯងនឹងឃើញពាក្យបញ្ជាក់ថា you get a to team session បាទទាំងអស់គ្នាអញ្ជើញមកទាំងអស់គ្នាជម្រាបសួរអរគុណ។